ែកូនចរៃអញខំមកលើអាយទៅរៀនហើយបាយយបាយតប់ជាមួយគេទៅវិញហ៎ហើយអត់អាសូរដើមទ្រូងម៉ែឪទេហ៎ហើយឆ្លើយបើខ្ញុំបដាអាសូរចាប់ពុកឲ្យម៉ៃនេះដាក់អាសូរទ្រូងខ្ញុំឯងខ្ញុំទៅរៀនរាល់ថ្ងៃខ្ញុំជិះតែម៉ូតូវិញចាស់លុយក៏ឯងមានចៃមានដឹងទេបងឯងថាខ្ញុំខ្វះគេប៉ុណាដែលកើតមកជាកូនអស់លោកនេះយ៉ាមកជាតិនេះសាងបាបធំណាស់ចិត្តខ្មៅអំប្លង់ធ្វើបាបទុកម៉ែធ្វើបុណ្យ7វត្តក៏មិនជ្រះដែរទឹកភ្នែកទុកម៉ែកូនហើយមិនរួលេបថ្មលេបគ្រូព្រោះកូនដេរឆានស្ដីថាមិនបានគឿនឌឺខ្លួនទូលោកយំតូចចិត្តនឹងវាស្នាខ្លួនដែលមានកូនអប្រីដូចខ្ញុំទួងធ្លាក់ងើដល់រូ17ជាន់ក៏មិនអាចលៀងបាបកម្មខ្ញុំអស់ម្នាក់នេះសុំខមាទុកលងងដើរផ្លូវខុងឆ្កួតកាមលោកីពេលនេះសល់តែវិមានេសារីទូធ្លាអវជ័យThank you.
ឈ្ងន់ផែនដីកូនប្រុសម្នាក់នេះសុំខមាទុកល្ងង់ដើរផ្លូវខុងឆ្កួតកាមលោកីI'm a child.